ផលដែលជារបស់ក្រុមហ៊ុន ISI Steel ពិតៗបើមិនមានអសរនៅលើសង្កសីនៅលើដៃទីបទេគឺមិនមែនជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ទេទឹកទី1រវាងសែនរណិតបង្គោលក្រហមនិងអបសៃបង្គោលខៀវគូចុងក្រោយរបស់យើងនៅថ្ងៃក៏ជាគូពិសេសបំផុតនៅក្នុងសប្តាហ៍ទី41នេះផងដែរមុននឹងឈានចូលដល់ការប្រកួតសប្តាហ៍ក្រោយគូខ្សែក្រវ៉ាត់ប្រាក់វគ្គផ្ដាច់ព្រ័ត្របាទជឿជាក់ថាប្រិមិត្តកំពុងតែទន្ទឹងរង់ចាំមែនទែនការប្រកួតរវាងកីឡាករសែនរ៉ាដេតបាទជាមួយនឹងអបសៃបាទអបសៃបានមកសង្វៀន PNN 4ដងគេបានឈ្នះដោយផ្ដួលដៃគូឲ្យសន្លប់3ដងហើយនឹងចាញ់សន្លប់ម្ដងដែរតែគេបានយកឈ្នះដោយប្រើកែងផ្ដួលកីឡាករខុនឡាំងកូសិនសន្លប់បាទផ្ដួលកីឡាករជីបទុកសន្លប់ផ្ដួលកីឡាកររិនដេវីតបាទប៉ុន្តែចាញ់កីឡាករខាំក្លានាងសន្លប់ដែរទឹកទី1ស្ទាបស្ទងរៀងខ្លួនសានរ៉ាឌីនេះលបបាទដែលជាបងមកកើតហើយនឹងជាអតីតម្ចាស់ខ្សែក្បាត់តំនឹង57គីឡូក្រាមរបស់ PNN ដែរហ្នឹងកំពុងតែឈរត្រៀមផ្ដាល់បច្ចេកទេសហើយនឹងចាំឲ្យទឹកដល់កីឡាករសែនរ៉ាដេតដែលជាប្អូនមកកើតរបស់គេឆ្វេងម្ដាយរ៉ាដេតបាទរ៉ាដេតទទួលស្គាល់ថាទើបតែចូលមកវិញថ្មីថ្មោងមួយខែពីរខែនេះគេមិនទាន់ដូចដើមទេប៉ុន្តែគេកំពុងតែព្យាយាមណាស់បាទមកព្រឹករត់មិនក្រោម10គីឡូទេទៅមកបាទដើម្បីយកកម្លាំងមកវិញប៉ុន្តែបច្ចេកទេសក៏មិនទាន់ 100% ដែរប៉ុន្តែគេបានកំពុងតែព្យាយាមដើម្បីវិលទៅចំណុចកំពូលរបស់គេវិញបាទដោយលោកជីវ័នបានជំរាបជូនអំពីជីវប្រវត្តិអញ្ចឹងសែនរ៉ាដេតបាទនិយាយពីគីឡូស្រាហ្នឹងគឺថាលំដាប់កំពូលហើយបាទកាលមុន51ដល់ពេលសម្រាប់ច្រើនឆ្នាំទៅលើរៀងឡើងគីឡូដែរត្រូវពេលទៅវ័យកកានណាលើអាយុ23គីឡូ54កាច់រៀងខ្លួនហើយក៏ត្រឹងបន្តិចលោកអិនខេមរិនញ៉េចបាទរ៉ាដេតមើលឃើញចំណុចពិសេសរបស់អបសៃហ្នឹងគឺកែងដែលជាអាវុធគ្រោះថ្នាក់ហើយគេត្រូវប្រយ័ត្នទាត់ស្នាមវាយស្នាមហើយចាប់បានក៏សងស្នាមទៅវិញពីសានរ៉ាដេតអបសៃថ្ងៃនេះប៉ះអ្នកខ្លាំងក៏មិនហ៊ានជ្រួលច្រាលអីណាស់ណាដែរមួយឆ្វេងម្ដាយទាត់ស្នាមមួយជើងទៀតសានរ៉ាដេតអបសៃសម្លឹងមួយរ៉ាដេតបឆោតបន្តិចបឆោតរៀងខ្លួនតតស្ដាំវៃស្ដាំសងស្ដាំមកជើងមកវិញពីសានរ៉ាដេតបាទសានរ៉ាដេតនេះអ្នកកោះកុងបើឈ្មោះផ្លូវការបកគេវៃវោវៀតណាមកន្លងមកឈ្មោះតិនដិនបាទសានរ៉ាដេតហ្នឹងតិនភាពវៃស្ដាំតតស្ដាំអបផ្សៃមានអារម្មណ៍ថាអេដូចជាឈឺប៉ុន្តែមិនបង្ហាញអាការៈឲ្យដឹងតែឈឺទេញូចអត់កំរើកគោះឆ្វេងមកជើងរៀងរឹងដែរបាទទឹកមួយស្ៀបសុងគ្នាសិនមិនហ៊ានបញ្ញាប់ខ្លាំងទេព្រោះថាមិនសូវបានស្គាល់គ្នាធ្លាប់តែឃើញតាមវីដេអូនៅក្នុង YouTube បន្តិចបន្តួចបាទទឹកទី1ត្រូវបានបញ្ចប់ហើយជាអ្នកចាក់កម្ពុជាយើងតាមកន្លែងលក់គ្រឿងសំណង់ ISI Farm ដែលពិតប្រាកដគឺមានសរសេរអសរសង្កសី ISI Farm នៅបាតសង្កសីបាទ ISI Farm ជាប់ធនជីនេរ៉ុនទស្សនាការប្រកួតគូចុងក្រោយទឹកទី2បន្តទៀតប្រវត្តិរឿងរ៉ាវរបស់ Offside នេះផ្ដួលកីឡាករជើងខ្លាំងច្រើនហើយបញ្ជាក់ពីគេហៅថាប្រវត្តិចាញ់តែខំខ្លានាងមួយទេក្រៅប៉ុណ្្នឹងក៏លុតគន់គន់ណាមានខ្លះបោកផងស្លាប់ផងបាទអត់ដែលពេញ5ទឹកទេប៉ុន្តែរ៉ាដេតក៏បានឃើញការប្រកួតរបស់គេហើយដែរហើយត្រៀមលក្ខណៈយ៉ាងល្អសម្រាប់ការប្រកួតថ្ងៃនេះបាទយើងចាំមើលអូសាយនៅតែបន្តភាពខ្លាំងរបស់ខ្លួនឬក៏សែនរ៉ាដេតយកឈ្នះម្ដាយម្នាក់តបស្រាំមកជើងទៀតសែនរ៉ាដេតលេងមកថឹងមកកែងតបស្រាំខាងក្រោមឆ្វេងម្ដាយទៀតចូលមុខកែងមួយទៀតតែយើងមើលអូសាយហាក់បីដូចជាមិនធំធ້ອຍទេបាទអើវាយម្ដាយហើយថែមកជើងទេក៏មិនអីបុកកាយមួយទេក៏នៅតែត្រឹងមុខគាត់នេះក៏ហៅថាជាលក្ខណៈមួយធុនណាធាក់ឆ្វេងធាក់ឆ្វេងតត់ស្នាមលោកតត់ស្នាមមកជើងខាងក្រៅមួយទៀតតែអូសាយក៏ធ្វើតែមិនដឹងរ៉ាដេតអូសាយលោកឆ្វេងម្ដាយចូលមុខ
រ៉ាដេតនេះក៏ធន់ដូចគ្នាកាលតែប្រភេទអ្នកស៊ូទ្រាំចាប់ជើងបានលូកម្ដាយស្ដាំវិញមួយទៅមួយមកមិនមែនចេះតែម្ដាយឲ្យដឹងថាកន្លែងនេះឈឺឬក៏ឲ្យគូប្រកួតនឹងដឹងកន្លែងចំណុចខ្សោយទេមិនងាយដឹងទេចាក់ឆ្វេងលូកឆ្វេងម្ដាយទៀតចូលគុំតាជាតាចូលទៅមួយមួយទាត់ឆ្វេងអោបសាយនេះបើខ្ញុំនិយាយថាជាកីឡាករលំដាប់កំពូលមួយហើយនៅលើសង្វៀននេះអារ៉ាដេនេះក៏ជាការវល់វិញជាមួយនឹងភាពជោគជ័យពីមុនមកសមិទ្ធផលពីមុនក៏ច្រើនដូចគ្នាដាក់ដាចូលមួយមួយទាត់ស្ដាំខាងក្រោមកាយស្ដាំអោបសាយងក់ក្បាលធ្វើតែមិនដឹងលូកឆ្វេងម្ដាយទៅទាត់ស្ដាំទៀតកែងអោបសាយនេះធ្លាប់ផ្ដួលអាស្លាប់ច្រើនហើយចាប់ជើងបានទាត់ខាងក្រោមមួយទៀតវ៉ាវអោបសាយអោបសាយនេះឲ្យតលឺទៅអោបសាយកាចែទៅអាជ្រែកហ្មងអោះស៊ឺលោកមហាប្រាប់ខ្ញុំចឹងឆ្វេងទាត់ស្ដាំមួយជើងទៀតម្ដាយឯថែមួយជើងស្ដាំមួយចូលគុំទៅជាទៀតចូលគួងឆ្វេងចូលគួងស្ដាំសងកាត់ខាងក្រោមឌូក្រាក់ហើយគាត់ធ្វើតែមិនដឹងហើយមើលសាច់ដុំរបស់អោបសាយដូចជាមិនណែននោះមកទេប៉ុន្តែកន្លែងណាក៏ច្រកដែរកែងវិញទាត់ស្ដាំខាងក្រោមសារ៉ាដេនមួយទៀតមួយមួយលោកឆ្វេងលោកឆ្វេងខោស្ដាំជុកគួងឆ្វេងចូលប្រឡោះភ្លឺជុកគួងសងវិញកាច់ទួលទៅអត់ទួលទៀតនៅតោងជាប់ត្រៀកជាប់ដដែលកលានេទីចុងក្រោយរុញទៅផ្អឹបរងឡាយជគួងតែលោកអិនខេមរិនគាត់សម្រួលកីឡាករមកកណ្ដាលឲ្យវាយបន្តទៀតវាយបន្តទៀតទៅមើលអាចទៅវាយតាកាយឆ្វេងផោះអេធាក់ឆ្វេងមួយជើងទៀតចូលពេញខោឆ្វេងទាត់ស្ដាំមួយជើងសងវិញមួយដៃឲ្យមួយជើងសងទាត់ស្ដាំមួយទៅមួយមករៀងខ្លួនខោឆ្វេងរៀងខ្លួនទាត់ស្ដាំមួយជើងទៀតចូលចកេះតាមដល់ខ្លួនមួយទៀតនឹងអាកាសធាតុគ្រប់កលៈទេសៈផលិតឡើងដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2015មានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel ទឹកទី3ចូលមកដល់ចង្វាក់ប្រយុទ្ធក៏កាន់តែញាប់ឡើងញាប់ឡើងធ្ងន់ឡើងធ្ងន់ឡើងពេល40000រ៉ាដេតសន្ធប់ទៅលើអបសៃវាយស្ដាំដងខ្លួនទាត់ស្ដាំជើងក្រោមបំបែកកែងស្ដាំមួយទៀតអបសៃទប់ជាប់ឬក៏អត់ទឹកនេះកែងបាត់អូប្រហែលមកផ្លែតអត់បានទេតរាបណាអញ្ញាក្រាអត់ចូលទៅទេកុំប្រហែលឲ្យសោះវគ្គលេងកាយកាយនេះគឺជាអាវុធពិសេសរបស់អបសៃដែលបានផ្ដួលកីឡាករខុនឡាំងកូស៊ីនផ្ដួលកីឡាករជិបដុកផ្ដួលកីឡាកររ៉ិនដេវីតឲ្យសន្លប់បាទរ៉ាដេតក៏បានដឹងដែរគេខ្លាំងកាយអញ្ចឹងប្រយ័ត្នប្រយែងកាយរ៉ាដេតអោបលោកអិនខេមរិនកំពុងតែសម្លឹងមិនទាន់ញេទេសម្រាប់ចិត្តញេកីឡាករទាំងពីរបាត់ឆ្វេងមួយជើងសងស្ដាំបាត់ចោលឆ្វេងទាត់ស្ដាំវាយស្ដាំដងខ្លួនថែមស្ដាំម្ដាយទៀតអបស្រ័យច្រានចេញកែកបាត់ស្ដាំវាយស្ដាំសងច្រានរុញផ្ទំនឹងខ្សែរិញបិទមុខដើម្បីកុំឲ្យអបស្រ័យសុកកែចូលបានបាទឆ្លាមសក៏ដូចជាសែនរ៉ាឌីកំពុងតែព្យាយាមផ្ដាល់យកបិលដល់សែនរ៉ាឌីអូរ៉ាឌីអត់អីដួលអស់ចំហអត់បញ្ហាបន្តការប្រកួតកែងអបស្រ័យវាយឆ្វេងថែមស្ដាំវាយស្ដាំកែងស្ដាំថែមវាយស្ដាំសងធាក់កែងបុកបអបស្រ័យកែងស្ដាំបរ៉ាដេតរ៉ាដេតបាត់មុខតាំងឃុំអបស្រ័យកែងឆ្វេងថែមកែងស្ដាំកែងស្ដាំសងអស់ចំហល្អលជើងដួលអត់បញ្ហាក្រោកឡើងដេញចូលរ៉ាដេតរ៉ាដេតចូលអបស្រ័យធាក់កាត់កែងឆ្វេងអបស្រ័យវាយស្ដាំសងកែងស្នាមអបស្រ័យវាយឆ្វេងចាប់បានចាក់ជង្គង់ស្នាមអបស្រ័យសកដៃចូលកែងរបស់អបស្រ័យរ៉ាដេដួលភ្លាមក្រោកឡើងផ្លែតអត់បញ្ហាអញ្ញាកណ្ដាលរាប់បន្តិចសិន1-1រ៉ាដេ1-1សម្រួលអារម្មណ៍នៅខណៈនេះកុំអាលកញ្ជ្រុលបន្តការប្រកួតទៀត1នាទីជាងចុងក្រោយនៅក្នុងទឹក3អបស្រ័យគួរជើងក្រោមធាក់ឆ្វេងកាត់ទាត់ស្ដាំវាយស្ដាំសងរ៉ាដេតធាក់កាត់អបស្រ័យអត់ឲ្យសារ៉ាដេតចូលគៀកធាក់កាត់ទៀតរ៉ាដេតព្យាយាមចូលវាយស្ដាំសោកដែរអបស្រ័យត្រៀមតែកែងនេះនៅពេលដល់ក្បែររ៉ាដេតម្ដងធាក់កាត់វ
វាយដងខ្លួនតតស្ដាំវាយស្ដាំវាយស្ដាំចាប់បានវាយពីដៃផ្ទួនកែងរស់របស់អបសៃជង្គង់មួយទៀតលោកអញ្ញាកណ្ដាលញេរ៉ាដេតជូលធាក់ឆ្វេងវាយស្ដាំថយផុតបន្តិចកែងអត់ដល់ដូចគ្នាគោះជើងក្រោមវាយស្ដាំរ៉ាដេតកន្លះនៃទីចុងក្រោយកាន់តែជក់ចិត្តឡើងជក់ចិត្តឡើងរ៉ាដេតដេញចូលអបសៃតតស្ដាំវាយស្ដាំសងស្ដាំពីដៃវិញជង្គង់អបសៃអបលោកអញ្ញាកណ្ដាលអិនខេមរិនសម្រេចញែកម្ដងទៀតវាយស្ដាំដងខ្លួនវាយឆ្វេងថែមស្ដាំវាយស្ដាំមួយទៀតជង្គង់អបសៃអបសៃតាមលោកអញ្ញាកណ្ដាលខត់បន្តការប្រកួតធាក់មួយជើងអស់ចំហោដួលចប់ទឹកទី3ទឹកនឹងទស្សនិកជនយើងអាចរកជឿបាននៅផលិតផលសង្ស័យអាយស្អាយផាមនៅតាមដេប៉ូចាយចាយគ្រឿងសំណង់ទូទាំងប្រទេសកុំភ្លេចណាសង្ស័យ ISI ផាមដែលពិតប្រាកដគឺមានសរសេរអក្សរសង្ស័យ ISI ផាមនៅបាតសង្ស័យបាទទស្សនាការប្រកួតជាបន្តទៀតបាទអោបសាយនេះមិននិយាយទៅជាកីឡាករមួយរូបដែលធន់ណាអូយមិនជាពិសេសមិនទេសែនរ៉ាដេតធ្វើឲ្យអោបសាយត្រូវអញ្ញាកណ្ដាលរកវិញនឹងកន្លែងហើយខាងក្រោមសែនរ៉ាដេតពុតជាធ្វើបានសម្រេចតែចាំមើលបន្តិចសិនណាចាំមើលបន្តិចសិនព្រោះថាទៅរាប់ម្នាក់ម្ដងទេទឹកមុនរាប់បន្តែយើងនៅមានព្រៀបត្រង់ឯត្រង់ press តាំងសកាត់បន្តទៀតពងអាថិតនៅក្នុងគំនាបស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមួយទៀតអូយល្អដួលចូលទៅទៀតរ៉ាដេតចូលហើយឆ្វេងបរិរិទ្ធឈ្នះការប្រកួតនេះខ្ញុំថាគីឡូ54មានណាលើរ៉ាដេទេជួងស្ដាំពីរជួងទៀតព្រោះប្រភេទ outside នេះមិនចេះទៅហូបបានទេវាយមិនចេះស្រុតបាទកាយរៀងខ្លួនចូលទៅទៀតទាត់ឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងដល់ខ្លួនទាត់ឆ្វេងមកជើងទៀតស្ដាំស្ដាំមួយទៀតខៅកាយរੂអោបជាប់ជួងស្ដាំសងអូយបាននាទីដំបូងទឹកទី4ពុតជាពុះឲ្យជ្រុលមែនដើរចូលទៅទៀតសែនរ៉ាដេតអោបសាយធាក់ទាត់ឆ្វេងសែនរ៉ាដេតរ៉ាដេតដើរចូលអោបសាយទាត់អោបជាប់ទៀតហើយជួងឆ្វេងបាទលោកអញ្ញាកដាលបំបែងយើងដឹងចំណុចខ្សោយហើយនៅខាងក្រោមដើរចូលទៅទៀតដើរចូលទៅឆ្វេងស្ដាំវាដល់ខ្លួនដល់ខ្លួនពីដៃទៀតទាត់ឆ្វេងទៀតចាប់ជើងបានអត់ស្រុតទៀតបាទកែងមកវិញធាក់ឆ្វេងមកជើងទៀតពុតជាខ្លាំងរៀងខ្លួនមែនគេថាទឹកមុខសិតតែមួមលើគ្នាពីដៃសួនសែនរ៉ាដេតផ្ទាស់ជាប់ហើយជួងស្ដាំមួយទៀតអោបសាយជួងស្ដាំសែនរ៉ាដេតវ៉ាវរ៉ាដេតពិតជាចង់បំបែកអេតកតកម្មនៅលើសង្វៀនកែងខោឆ្វេងដល់ខ្លួនជួងស្ដាំមួយទៀតចង្កេះមួយជួងទៀតជួងស្ដាំចូលឆ្អឹងជីនីសងវិញដើរចូលទៅទៀតរ៉ាដេតដើរចូលទៅទៀតចូលទៅហើយឆ្វេងមួយខុសតាមមកវិញទាត់ស្ដាំវ៉ាវជួងស្ដាំសងអោបជាប់ផ្ទាស់ជួងស្ដាំជួងស្ដាំសងជួងស្ដាំថែមទៀតអោបសាយជួងឆ្វេងសែនរ៉ាដេតមួយទៅមួយមកពិតជាអត់ស្រកកំឡុងរៀងខ្លួនមែនរាក់ឆ្វេងទល់មិនឲ្យចូលតែនៅតែដើរចូលលូកដៃស្ដាំមកដៃខៅឆ្វេងរៀងខ្លួនស្ដាំដល់ខ្លួនអោបជាប់ជួងឆ្វេងរុញផ្អឹបរុញផ្ដួល35វិនាទីចុងក្រោយកែងមួយកាច់បោកអត់ព្រមទៀតជួងស្ដាំសែនរ៉ាដេតកាច់បោកសែនរ៉ាដេតអូយលូកឆ្វេងលូកស្ដាំទាត់ស្ដាំស្ដាំរៀងខ្លួនជួងស្ដាំមួយចូលពោះវ៉ាវចូលពេញពេញពិតជារន្ធត់មែនតែនកែងមួយទៀតកែងស្ដាំមួយទៀតជួងស្ដាំជួងឆ្វេងទាត់ស្ដាំមកជើងទៀតអូយបាទ1 2 3 4 5 6 7 8ចប់ទឹកទី4 End of fourth round ទឹកទី4ចូលដល់ទឹកដាច់ប្រាត់រវាងសែនរ៉ាដេតជាមួយនឹងអបផ្សៃវិញបានត្រាជាកម្មវិធីនេះគូទី2បាទទឹកទី4កន្លងទៅសារ៉ាដេតពិតជាអស្ចារ្យមែនតើបើទោះបីជារ៉ាដេតបច្ចុប្បន្នមិនទាន់ល្អដូចរ៉ាដេតពីមុនមែនពិតក្រោយខានវាយ3ឆ្នាំ
បន្តែរ៉ាដេតបានវាយឲ្យអញ្ញាកណ្ដាលរាប់ទៅលើកន្លងអុបសៃ2លើកនៅក្នុងទឹកទី4ឥឡូវទឹកប្រៃប្រត់ឈានចូលមកដល់អរគុណជាថ្មីដល់ផលិតផលសង្កសៃ ISI 5បងប្អូនគ្រប់ត្រួតផលិតផលសង្កសៃ ISI 5របស់ក្រុមហ៊ុន ISI Steel ព្រោះជាគ្រប់ត្រួតកម្មវិធីប្រដាល់អធិរាជគុណខ្មែរ ISI 5 ISI 5ផងដែរក្រៅទៅពីផលិតផលសង្កសៃនៅមានដៃទីបសអ ISI មានផ្ទះមេគង្គបាទតែសតទៅជាផលិតផលល្អល្អបាទរបស់ក្រុមហ៊ុន ISI Steel មានការធានាជូនដល់ទៅ10ឆ្នាំស្តង់ដារអន្តរជាតិ ISO 9001:2015ញូតញូតធាក់ឆ្វេងមិនចឹងអបសៃធាក់កាត់មួយទៀតរ៉ាដេតចូលវាយឆ្វេងថែមស្ដាំបែកទឹកខ្ចាយអបសៃចូលរ៉ាដេតធាក់កាត់វិញអបសៃចូលបោះកែងអបអបគ្រីបជាប់លោកអញ្ញាកណ្ដាលអិនខេមរិនសម្រាប់ញ៉ែកីឡាកោតទី2បាទទឹក4ទឹក5នៅក្នុងច្បាប់គុណខ្មែរគឺជាអតិភិបនៅក្នុងការយកបន្ទុកពតទឹកនេះជាទូទៅកីឡាករចាប់បានហត់ហើយអញ្ចឹងនរណានៅមានចំហល្អជាងវាយបានច្រើនជាងនៅក្នុងទឹកនេះគឺមានព្រៀបវាយស្ដាំថែមឆ្វេងអបសៃខុសខ្លះត្រូវខ្លះឆ្វេងម្ដាយថែមស្ដាំសងស្ដាំរ៉ាដេតខុសដូចគ្នាអបសោកដៃកាច់បិទកំឲ្យអបសៃឡើងកែងបានលោកអញ្ញាក្រលអិនកាមេរិនញ៉ែកីឡាករទាំងពីរម្ដងទៀតរ៉ាដេតចូលតិចតិចអបសៃដើរចូលរ៉ាដេតបញ្ឆោតបញ្ឆោតបញ្ឆោតមកជើងម្នាក់អបសៃចូលវាយឆ្វេងរ៉ាដេតឡើងជង្គង់ឆ្វេងវាយស្ដាំថែមកែងបាត់មួយម្នាក់អូវាក់បដូរកែងបើថាចូលបែរស្លាប់ចូលទាំងពីរអ្នកផងមិនដឹងតែខុសដូចគ្នាអ្នកជួយមួយជើងអបសៃអបសៃដេញតាមចាប់ជើងបានវាយស្ដាំរៃទួលអូមានស្នាមបាយធុនមែនតែនបាញ់មិញនេះឃើញស្នាមហូរឈាមនៅលើមុខរបស់កីឡាករអបសៃសន្លប់ឈឹងតែម្ដងអូយមើលអត់តន់ទេបាញ់មិញនេះចាំមើលរូបភាពយឺតៗបង្ហាញអំពីចង្វាក់បាញ់មិញបាទសន្លប់ស្ដុកស្ដឹងអបសៃបាទពិតជាអស្ចារ្យមែនតែនសែនរ៉ាដេតអបអរសាទរជាថ្មីដល់សែនរ៉ាដេតបាទត្រូវខ្លាំងណាស់បាញ់បាញ់អាវុធចុងក្រោយរបស់រ៉ាដេតនៅក្នុងទឹកទី5ធ្វើឲ្យអបសៃមិនអាចមានស្មារតីដើម្បីបន្តការប្រកួតបានទៀតទេលោកអញ្ញាកដិលអិនខេមរិនក៏មានភាពរហ័សរហួននៅក្នុងការបញ្ចប់ការប្រកួតហើយហើយគ្រូពេទ្យមកពិនិត្យអាការៈរបស់កីឡាករអបសៃនេះងួនមកបាទអបសៃគឺជាអ្នកប្រយុទ្ធមួយរូបដែលមក PNN 5ដងមិនដែលវាយពេញ5ទឹកទេបាទវាយគេសន្លប់3ដងសន្លប់ខ្លួនឯង2ដងបាទថ្ងៃនេះរំពឹងថាបាន5ទឹកម្ដងហើយអត់ទៀតអត់បានទៀតអញ្ចឹងមានន័យថាកំណត់ត្រា5ដងមកនេះអត់ដែលគ្រប់5ទឹកទេគាត់ចូលចិត្តបើមិនផ្ដួលគេឲ្យសន្លប់គេផ្ដួលគាត់សន្លប់បាទរូបភាពយឺតចង្វាក់ចុងក្រោយមិញដែលសន្លប់អត់ដឹងខ្លួនហើយបាច់នេះក៏ធ្វើឲ្យសែនរ៉ាដេតទទួលបានថាវិការលើកទឹកចិត្តបន្ថែម400,000រៀលទៀតពី ISI កីឡាករបង្គោលក្រុមសែនរ៉ាដេតទទួលបានជ័យជំនះដោយកីឡាករបង្គោលគីវសន្លប់នៅក្នុងទឹកទី5